បាទថ្ងៃនេះជួសជុលដុំ ABS រុះ06មួយគ្រឿងទៀតហើយឡើងគាត់មានបញ្ហា ABS ឥឡូវនេះយើងជួសជុលរួចហើយហើយពេលជួសជុលរួចហើយឃើញថាសម្ពាធប្រេងរបស់វានេះគឺវានៅទប់នឹងល្អបានន័យថាវាអត់មានស្រកណាបើដុំដែលខូចគឺអាសម្ពាធប្រេងហ្នឹងគឺវាធ្លាក់ចុះរហូតគឺវាអត់នៅនឹងអញ្ចឹងទេគឺវាចុះរហូតហ្មងដល់ចុះចុះចុះដល់3វ៉ុល20អីចឹងទៅម៉ូទ័រវាត្រូវបូមដើរឡើងមកវិញទៀតអាអញ្ចឹងធ្វើឲ្យម៉ូទ័ររបស់យើងវាដើរត្រេតត្រេតហ្នឹងវាញាប់ងាកដើរងាកដើរហ្នឹងអាហ្នឹងដោយសារសម្ពាធហ្នឹងវាអត់ទប់វាធ្លាក់ចុះអញ្ចឹងវាធ្វើឲ្យម៉ូទ័រវាបូមឡើងវិញដល់ពេលដែលវាបូមឡើងមកដល់ត្រឹម3វ៉ុល54អីហ្នឹងគឺវានឹងផ្ដាច់ម៉ូទ័រលេងឲ្យដើរប៉ុន្តែបើអ ABS របស់យើងវាអត់ទប់សម្ពាធទេវានឹងធ្លាក់ចុះមកម្ដង2លេខ4លេខអីចឹងណាធ្លាក់មក3វ៉ុល5 3វ៉ុល46 3វ៉ុល42អីចឹងទៅស្រកស្រករហូតរហូតដល់3វ៉ុល20អីគឺវាត្រូវឡើងទៅបូមឡើងទៅវិញទៀតហ่ะអញ្ចឹងឥឡូវនេះពួកខ្ញុំជួបជួយ ABS ជូនគាត់រួចហើយហើយពេលនេះគឺយើងបានផ្លាស់ប្ដូរថ្មីជូនគាត់អញ្ចឹងបើបងប្អូនមានបញ្ហាទៅលើប្រព័ន្ធ ABS មិនទាន់ចង់ចំណាយលុយច្រើនគឺអាចមក check នៅក្រាស់ណារឿនបានពួកខ្ញុំមានទទួលជួសជុលហើយបើលក្ខណៈជួសជុលដុំរបស់គាត់មានអាចមានលទ្ធភាពជួសជុលបានគឺចំណាយអស់តិចហើយការធានាមួយខែជូនពួកគាត់ក្នុងការប្រើហើយបើថាមានបញ្ហាក្នុងពេលមួយខែហ្នឹងខ្ញុំនឹងព្យាយាមជួសជុលបន្ថែមតែគ្រាន់ថាដុំដែលពួកខ្ញុំជួសជុលឲ្យព្យាហើយគឺអត់ដែលមានបញ្ហាទេគឺប្រើបានដល់រាប់ឆ្នាំឡើងវិញណា Oh my god! សម្ពាធវាគឺវាអត់មានធ្លាក់ចុះអត់មានធ្លាក់ចុះគឺសម្ពាធវាតបូមឡើងហើយតើយើងជន់មួយជើងឬពីរជើងបានវាធ្លាក់ឥឡូវនេះដល់ពេលរត់តេស្តហើយនេះដំពាតវាគឺថតមិញហ្នឹងមកដល់គឺឥឡូវនៅសល់តែ3វ៉ុល44នឹងដដែលទេមិញខ្ញុំជន់មួយជើងនេះជន់មួយជើងគឺស្រកបន្តិច ណែគេស្រកបន្តិចស្រកប៉ុណ្្នឹងហើយវាអាចបូមឡើងទៅវិញហ៎ហើយបើវាបូមឡើងពេញហើយគឺវាលែងចុះហ่ะអានេះអត់ទេអត់តាន់បូមទេគឺមួយជើងនេះអត់តាន់ដើរទេអញ្ចឹងតើជន់មួយជើងទៀតជន់មួយជើងទៀតណែជន់មួយជើងនេះ3វ៉ុលជាងគឺវាចាប់ដើមបូមបូមឡើងវិញហ่ะណែបូមឡើងមកដល់ប៉ុណ្ណេះហើយគឺវានៅនឹងនៅនឹងហ្នឹងអត់មានស្រកទៀតតោះតែយើងជន់มันស្រកទៀត តែបើអត់ Wow. ជន់ទេគឺវានៅរក្សាសម្ពាធវាអញ្ចឹងអញ្ចឹងគឺម៉ូទ័រគឺអត់ដើរទេអត់ដើរញាប់ទេបាទឥឡូវសុំពេលរត់តេស្តតិចសិនបាទអរគុណ។